រាបសួរបងប្អូនអរគ្នាថ្ងៃនេះគឺទៅដើរលេងទៀតហើយថ្ងៃចុងសប្តាហ៍ឃើញថាវ៉ែនតាហើយនឹងមួកទាំងឪទាំងកូនតែម្ដងប៉ុន្តែមិនមែនមកទៅឪហើយកូនទេណាអ្នកកាន់កាមេរ៉ាហ្នឹងគឺម៉ាក់របស់អូនកថារាយើងនឹងឯងតាមពិតវីដេអូនេះខ្ញុំថតតាំងពីសប្តាហ៍មុនណាតែខ្ញុំទើបតែមានពេលកាត់វីដេអូចែកជូនបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងនាំគ្នាមកលេងនៅក្នុងចំការ strawberry លើកនេះអត់ដូចលើកមុនទេបងប្អូនមកនេះគឺចិត្តផុតរដូវហើយធម្មតា strawberry គឺពេញផ្លែធំធំតែម្ដងគឺចុងខែ12ឬមួយដើមខែ12អីចឹងទៅចូលដល់ដើមខែ1អីគឺចាប់ផ្ដើមអស់ផ្លែហើយបើសិនជាមកដើមរដូវគឺផ្លែហ្នឹងគឺវាធំធំប៉ុន្តែដល់ពេលវាផ្លែចេញអស់អាដើមរដូវទៅវានៅសល់តែអាក្តឹបទូចទូចនៅតាមក្រោយទេព្រោះអីអាដើមរដូវហ្នឹងគេយកជីវជាតិអស់ហើយនៅសល់ចុងក្រោយហ្នឹងសល់ក្តឹបទូចទូចប៉ុន្តែឃើញក្តឹបទូចទូចចឹងណាខ្ញុំចូលមកចង់សង្ហាក់ចិត្តបងប្អូនប៉ុន្តែពេលញ៉ាំទៅមានអារម្មណ៍ថាអូផ្អែមដល់ធំរបស់គេដែរតើមកចុងរដូវហ្នឹងគឺចំណេញមួយពេលចូលមករដងបើសិនជាដើមរដូវគិត entrance fee បងប្អូនតែដល់ពេលចុងរដូវនេះអត់មានគិត entrance fee ទេចូល free តែម្ដងហើយយើងខ្មែរខ្មែរយើងធម្មតាភាគច្រើនយើងដាក់អំបិលម្ទេសមកញ៉ាំតែម្ដងតែញ៉ាំទៅអត់សូវឆ្ងាញ់ទេដោយសារតែអានេះចុងរដូវមែនតែផ្អែមដល់ពេលដើមផ្អែមជលក់អំបិលម្ទេសដូចជាអត់សូវចូលជាតិគ្នាទេបងប្អូនតែពិតទៅមកហ្នឹងគឺដោយសារតែចង់នាំម៉ាក់ក្មេកមកមើលមកបេះផ្លែ strawberry ដោយសារតែគាត់មកលេងហើយអត់ទាន់បានជូនគាត់ទៅណាទេចឹងក៏នាំគាត់មកបេះទៅដោយសារតែចការ strawberry គេនេះនៅចិត្តផ្ទះយើងដែរមកបេះគឺល្អត្រង់មួយបងប្អូនយើងអាចទទួលបានផ្លែថ្មីថ្មីហើយវាស្រស់ដោយសារតែនៅតាមផ្សារក៏លក់ដូចជាមិនសូវស្រស់ហើយគេលាយគ្នាអញ្ចឹងណាតែបើនេះយើងមកបេះគឺស្រស់ថ្មីថ្មីហ្មងហើយយើងអាចរើបានអាក្រហមមកល្អអញ្ចឹងទៅមិនបាច់មើលទេបងប្អូនមុខគេតែប៉ុណ្្នឹងមិនសូវជារិចប្រហែលទេឲ្យតែដើរត្រូវថ្ងៃត្រូវអីនេះបងប្អូនបានហើយមកប្រអប់ហ្នឹងគាត់រើបានអាធំធំរបស់គាត់ណាបើខ្ញុំញ៉ាំតាមផ្លូវមិញហ្នឹងគឺសិតតាទូចទូចទេបន្ទាប់ពីយើងបេះបានមកប្រអប់ហើយក៏យើងនាំគ្នាចេញទៅក្រៅវិញទៅហើយខ្ញុំ recommend មកបងប្អូនបើសិនជាណាគេបានមកធ្វើការនៅ New Zealand ណាបេះ blueberry បេះអីទៅកុំបេះ strawberry ពិបាកណាស់អាហ្នឹងអោនត្រូវអោនបេះព្រោះឈឺចង្កេះហើយបន្ទាប់ពីចេញពីចការ strawberry ហ្នឹងហើយគឺយើងនាំគ្នាទៅញ៉ាំអីដោយសារតែសាច់កូនខ្ញុំគឺចាប់ផ្ដើមឃ្លានហើយអញ្ចឹងបងប្អូនមានកូនតូចអីដែលគិតសំខាន់ជាងគេគឺនៅពេលដែលកូនយើងឃ្លានត្រូវតែចាប់ដើមជ្រក់បាយបើមិនអញ្ចឹងទេដឹងតែក្រាំភីគេកុកញាក់សាច់តែម្ដងកូនគេប៉ុន្តែអីគេចេះអង្គុយកាន់អីញ៉ាំខ្លួនឯងអង្គុយកាន់សភាញ៉ាំបាយអីមួយឆ្នាំអីនៅនេះហើយគេព្រៀនកូនគេតែពួកខ្ញុំខ្ញុំខ្ជិលដោយសារខ្ញុំខ្ជិលលៀងខ្ជិលជូតកូនច្រើនបញ្ចុកត្មងទៅលឿនបូករួមទាំងពីរអ្នកខ្ញុំមិនសូវជាមានពេលតនេអង្គុយផ្ចិតផ្ចង់ជាមួយកូនទេអញ្ចឹងបញ្ចុកបញ្ចុកកូនទៅហើយទៅអាងបានធ្វើកាយផ្សេងទៀតគេប្រាប់ដែរថាមិញព្រមឲ្យកូនហ៊ានញ៉ាំខ្លួនឯងទៅឲ្យពួកខ្ញុំខ្ជិលខ្ញុំថាធំឡើងកុំឲ្យចេះកាន់ញ៉ាំទៅតាមតណើអញ្ចឹងទៅអ្នកគេផ្សេងគេថាកូនញ៉ាំខ្លួនឯងទៅយើងមិនសូវរវល់តែខ្ញុំអត់ទេបើសិនជាខ្ញុំបញ្ចុកទៅបានខ្ញុំអត់សូវរវល់ចេញពីញ៉ាំអីនៅម្ហូបចិនហើយគឺមកចការ strawberry មួយទៀតប៉ុន្តែមិនមែនមកបេះ strawberry ទេមកកន្លែងនេះគឺមកញ៉ាំក្រែមក្រែមនេះគេមានលក់ ice cream ផង yogurt ផងដែលគេកិនស្រស់ៗជាមួយនឹងផ្លែឈើកកហ្នឹងហ្មងណាចាស់ចាស់យើងញ៉ាំទៅដូចរៀងឆ្ងាញ់ល្មមតែបើថាក្មេងៗនោះមួយម៉ាត់មួយម៉ាត់គឺខ្លាចគេទៅដើមហ្មង។